រហូតមកទល់នឹងពេលនេះសកម្មភាពតវ៉ារឿងប្រាក់ខែដែលកើតមានខ្លាំងជាងគេមានលោកក្នុងតែវិស័យកាត់ដេរសម្លៀកបំពាក់និងស្បែកជើងតែប៉ុណ្ណោះប៉ុន្តែតាមពិតទៅបុគ្គលិកកម្មករគ្រប់វិស័យរាប់ទាំងមន្ត្រីរាជការនិងគ្រូបង្រៀនផងក៏សុទ្ធតែត្រូវការប្រាក់ខែគ្រប់គ្រាន់ដើម្បីផ្គត់ផ្គង់ជីវភាពដូចគ្នាអំណះតទៅបញ្ហាប្រាក់ខែនឹងឡើងកម្ដៅកាន់តែខ្លាំង ឡើងកម្ដៅពីប្រុសថាគ្រូសានីមួយៗត្រូវការចំណាយកាន់តែច្រើនទៅលើជីវភាពប្រចាំថ្ងៃទៅលើការសិក្សារបស់កូនទៅលើសេវាសុខាភិបាលនិងការចំណាយសម្រាប់ទំនាក់ទំនងសង្គមដូចជាពិធីបុណ្យនិងចងដៃអាពាហ៍ពិពាហ៍ជាដើមនៅក្នុងបរិបទនេះអ្នកដែលមានប្រាក់ខែតិចតួចប្រកាសជាមិនអាចទប់ទល់បានឡើយជាការពិតបើនិយាយពីស្ថានភាពសេដ្ឋកិច្ចប្រទេសជាតិ ប្រទេសក្រីក្រដូចជាកម្ពុជាគ្មានលទ្ធភាពផ្ដល់ប្រាក់ខែជូនមន្ត្រីរាជការឲ្យបានសមស្របតាមសេចក្តីត្រូវការជាក់ស្ដែងបានឡើយប៉ុន្តែបញ្ហាដោយឡែករបស់កម្ពុជានៅត្រង់ថាមន្ត្រីរាជការមានប្រាក់ខែតិចតួចពេកខណៈដែលជីវភាពរបស់មន្ត្រីរដ្ឋាភិបាលនិងមន្ត្រីអាជ្ញាធរនានាមានភាពស្ដុកស្ដម្ភយ៉ាងខ្លាំងដែលមិនឆ្លុះបញ្ចាំងពីសេដ្ឋកិច្ចជាតិទាល់តែសោះនៅកម្ពុជា មានតែមន្ត្រីរាជការតូចតាចប៉ុណ្ណោះដែលនិយាយអំពីប្រាក់ខែដោយឡែកមន្ត្រីមានបុណ្យស័ក្តិនិងមុខតំណែងសំខាន់ៗមិនដែលគិតគូរពីបញ្ហាប្រាក់ខែទេពោលគឺពួកគេនិយាយតែពីប្រាក់ដែលរកបានពីការងារនិងពីតួនាទីរបស់ខ្លួនតែប៉ុណ្ណោះជាក់ស្ដែងនៅពេលជួបមុខគ្នាពួកគេមិនដែលសួរទៅកាន់មិត្តភ័ក្តិឬក៏បងប្អូនអំពីប្រាក់ខែទេប៉ុន្តែគេច្រើនតែសួរថាតើការងារនោះ រកបានដែរឬទេហេតុដូច្នេះហើយបានជាមន្ត្រីអ្នកមានបុណ្យស័ក្តិមានតួនាទីគ្រប់លំដាប់ថ្នាក់មិនដែលនាំគ្នាលើកយកបញ្ហាប្រាក់ខែមកនិយាយទេចំណែកមន្ត្រីរាជការតូចតាចក៏មិនសូវហ៊ានតវ៉ាឬប្រាក់ខែដែរបើទោះបីជាពួកគេខ្វះខាតជីវភាពយ៉ាងខ្លាំងក៏ដោយមិនសូវហ៊ានពីព្រោះតែពួកគេខ្លាចបាត់បង់ការងារម្យ៉ាងទៀតអវត្តមានសហជីពនៅក្នុងចំណោមមន្ត្រីរាជការ ក៏ជាមូលហេតុមួយទៀតដែលធ្វើឲ្យបញ្ហាប្រាក់ខែคล้ายជាប្រធានបទដែលមិនសូវមានគេលើកយកមកជជែកតវ៉ាជាសាធារណៈប៉ុន្តែការរអ៊ូរទាំនឹងការតវ៉ាក្នុងចិត្តច្បាស់ជាកើតមានដោយជាមិនផុតអំណះតទៅបញ្ហាប្រាក់ខែច្បាស់ជាឡើងកម្ដៅក្នុងគ្រប់វិស័យឡើងកម្ដៅពីព្រោះថាទី1វាជាចំណុចយុទ្ធសាស្ត្រដែលគណៈបកប្រឆាំងវាលុកដើម្បីដណ្ដើមប្រជាប្រិយភាព ទី2សេចក្តីត្រូវការខាងជីវភាពកាន់តែកើនខ្លាំងជាងមុនដោយសារតែទំនិញសពសារពើឡើងថ្លៃឥតឈប់ឈរនិងទី3ក្រៅពីដោះស្រាយជីវភាពមនុស្សសម័យនេះត្រូវការចំណាយទៅលើសម្ភារៈប្រើប្រាស់និងការកំសាន្តសប្បាយច្រើនជាងមុនស្របតាមដំណាក់កាលអភិវឌ្ឍរបស់ប្រទេសជាតិការលើកយកហេតុផលសេដ្ឋកិច្ចជាតិទន់ខ្សោយមកពន្យល់អំពីប្រាក់ខែ ទំនងជាពិបាកនឹងបញ្ចុះបញ្ចូលឲ្យគេទទួលយកបានណានៅក្នុងបរិបទដែលមន្ត្រីរដ្ឋាភិបាលរស់ក្នុងស្ថានភាពស្ដុកស្ដម្ភដូចសប្តាហ៍នេះដូច្នេះការរិះរកមធ្យោបាយដោះស្រាយបញ្ហាប្រាក់ខែមន្ត្រីរាជការគ្រូបង្រៀននិងកម្មករឲ្យបានសមស្របគឺជាអាទិភាពចម្បងដែលរដ្ឋាភិបាលត្រូវប្រឈមមុខដោះស្រាយសូមគំនិតថាបើទោះបីជាមន្ត្រីរាជការមិនចេញមុខតវ៉ាជាចំហ ប៉ុន្តែពួកគេអាចតវ៉ាដោយស្ងៀមស្ងាត់តាមរយៈសន្លឹកឆ្នោតការធ្លាក់ចុះប្រជាប្រិយភាពយ៉ាងគំហុករបស់គណៈបកកណ្ដាលអំណាចក្នុងការបោះឆ្នោតលើកចុងក្រោយនេះក៏ពិតជាមានចំណែកពីមន្ត្រីរាជការមួយចំនួនដែរបន្តហើយរដ្ឋាភិបាលតែងតែបង្ហាញមោទនភាពចំពោះការរីកចម្រើនរបស់ប្រទេសជាតិរថយន្តម៉ូតូផ្ទះថ្មសសរឥដ្ឋភោជនីយដ្ឋាននិងផ្សារទំនើបៗក្នុងទីក្រុងជាដើម ប៉ុន្តែគេក៏មិនត្រូវភ្លេចដែរថាការរីកចម្រើនទាំងអស់នោះហើយដែលធ្វើឲ្យមនុស្សមានតម្រូវការចំណាយកាន់តែច្រើនជាងមុននៅក្នុងបរិបទនេះអ្នកមានជីវភាពខ្សត់ខ្សោយត្រូវទទួលរងសម្ពាធសេដ្ឋកិច្ចផងនិងសម្ពាធផ្លូវចិត្តផងដែលពិបាកនឹងទ្រាំទ្រជាពិសេសមន្ត្រីរាជការនិងគ្រូបង្រៀនតែម្ដងដោយសារតែពួកគេរស់នៅដោយផ្ទាល់ក្នុងបរិស្ថានអ្នកទីក្រុង ទាំងអស់នេះគឺជាភស្តុតាងដែលអាចបញ្ជាក់បានថាបញ្ហាប្រាក់ខែគឺជាចំណុចអាទិភាពបំផុតមួយដែលរដ្ឋាភិបាលមិនអាចមើលរំលងបានឡើយ